ប្រសិនបើបងប្អូនពុកម៉ែមិនបានដើរពីនិតមើលទៅលើដំណាំស្វាយចន្ទីរបស់យើងនោះទេពុកម៉ែក៏មិនដឹងដែរថាតើដំណាំស្វាយចន្ទីរបស់យើងវាជួបនៅបញ្ហាយ៉ាងដូចម្តេចខ្លះគឺបងប្អូនពុកម៉ែរបស់យើងមិនបានដឹងឡើយយើងត្រូវតែដឹងក្នុងការលូតលាស់នៃដំណាំ អញ្ចឹងដំណាំស្វាយចន្ទីមានផ្កាមានក្តឹបមានផ្លែទៅបានលុះត្រាតែវាមានត្រួយតែបើវាត្រួយរបស់វាក្រៀមស្វិតអស់ទៅហើយវាមិនអាចនឹងចេញផ្កាបានទេដូច្នេះក្នុងចំណុចនេះក្នុងអំឡុងពេលនេះសូមបងប្អូនត្រូវប្រយ័ត្នឲ្យបានមែនទែន